ជំរាបសួរពុកម៉ែបងប្អូនដែលមានទូរស័ព្ទ iPhone ចាប់ពី iPhone 13 Pro 13 Pro Max ឡើងទៅណាដែលមានបញ្ហាឡើងសអញ្ចឹងឬមួយក៏ឡើងលឿងឡើងខៀវអីហ្នឹងពុកម៉ែបងប្អូនអាចអញ្ជើញយកមកធ្វើការជួសជុលឬមួយក៏ផ្លាស់ប្ដូរនៅហាងកម្ម Fix Mobile Spirit របស់យើងទាំងពីរសាខាបានដោយសាខាទី1យើងមាននៅរង្វង់មូល Stop កម្មកូនិងសាខាទី2មាននៅរង្វង់មូល Stop ទូកបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអាចអញ្ជើញមកជួសជុលឬក៏ផ្លាស់ប្ដូរបានដោយយើងអាចឲ្យបងប្អូនអង្គុយរងចាំយកទូរស័ព្ទត្រឡប់ទៅវិញបានក្នុងរយៈពេល15ទៅ30នាទីតែប៉ុណ្ណោះហើយក្នុងអំឡុងពេលបងប្អូនអង្គុយរងចាំក៏យើងមាន free ជូនជាមួយនឹងភេសជ្ជៈនិងកាហ្វេផ្សេងៗហ្នឹងជូនបងប្អូនពិសាដោយឥតគិតថ្លៃហើយបងប្អូនដែលមកទទួលសេវាកម្មជួសជុលឥឡូវនេះយើងមានការថែមជូនជាមួយនឹងកាសហើយនិងឆ្នាំងសាកទៀតដែលគ្រាន់តែបងប្អូន follow page ហើយនិង share វីដេអូតែប៉ុណ្ណោះបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀត។ កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលស័ព្ទដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។